ជាសូមបងប្អូនទាំងនេះសូមនិយាយអំពីការប្រឡងថោកពេកតិចដូចតាមមានបងប្អូនយើងប្រឡងថ្ងៃទី11ខែ5នឹងច្រើនហើយជូនពរបងប្អូនទាំងនេះប្រឡងបានជោគជ័យក្នុងការយកពិន្ទុថោកពេក2កម្រិត2ដើម្បីយកម៉ូដូវីសា E97 ឬក៏បងប្អូនដែលចង់ប្រឡងយកថោកពេកកម្រិត2ដូចរៀនសាវឯកម្រិត3ណាចំពោះការប្រឡងថោកពេកនេះវាមិនសូវលំបាកទេដោយសារតែបងប្អូនខ្វះពិន្ទុ50សម្រាប់ដូវីសាយើងប្រឡងថោកពេកកម្រិត1កម្រិត2ឯងអញ្ចឹងកម្រិត1កម្រិត2វាអានក៏ស្រួលស្ដាប់ក៏ស្រួលប៉ុន្តែពីច្រើនបងប្អូនខ្សោយកន្លែងស្ដាប់ហើយបងប្អូនមួយចំនួនក៏ខ្សោយកន្លែងអានអញ្ចឹងដើម្បីឲ្យការស្ដាប់បងប្អូនបានងាយស្រួលសូមបងប្អូនស្ដាប់អា QR code ដែលមាននៅក្នុងសៀវភៅព្រោះសៀវភៅ topic នីមួយៗគេមាន QR code នៅក្នុងហ្នឹងហើយបងប្អូនដែលរៀនជាមួយខាងខ្ញុំមានសាលេងសន្តានាសាលេងវិញ្ញាសាជា QR code ខ្ញុំដាក់ link នៅក្នុងក្រុមសិក្សាហ្នឹងចាំបងប្អូនស្ដាប់ឲ្យបានច្រើនដើម្បីតេស្តការស្ដាប់ហើយបន្តមកការធ្វើវិញ្ញាសាអានបងប្អូនរៀនធ្វើវេយ្យាករណ៍នឹងពាក្យអញ្ចឹងចេះតើវេយ្យាករណ៍នឹងពាក្យបានច្រើនបងប្អូនអាចធ្វើលំហាត់បានច្រើនហើយករណីបងប្អូនដែលអសកសានគ្រប់ខ្ញុំបកប្រែជូនទាំងស្រុងទាំងពាក្យទាំងវ័យក៏អញ្ចឹងបងប្អូនងាយស្រួលក្នុងការធ្វើបានច្រើនអញ្ចឹងវីដេអូនេះគ្រាន់តែជួចង់ជូនពរបន្ថែមដល់បងប្អូនដែលប្រឡងថ្ងៃ1ហ្នឹងហើយមួយទៀតចង់ណែនាំដល់បងប្អូនដែលប្រឡងសាច់ខ្ញុំក្នុងការហើយបានកម្រិត1ឬកម្រិត2ហើយចុះឈ្មោះរៀនអត់បានចង់យកបន្ទុកដូវីសា E97 ខ្វះតែ50បន្ទុកអីបងប្អូនអាចសិក្សា topic អាចកលេចមើល topic មើលតើតើបងប្អូនអាចមានពេលប្រឡងបានអត់ដោយសារថា topic វាងាយស្រួលប្រឡងជាងដោយសារតែវាកម្រិត1កម្រិត2ឯងគាត់ថាគុណវិបត្តិរបស់ topic គឺview ក្នុងការប្រឡងហើយតមួយខែជាងមកចេញលទ្ធផលមួយទៀត topic នេះតបងប្អូនចេះពាក្យចេះវេយ្យាករណ៍ក៏ដូចជាការស្ដាប់ឲ្យបានច្រើនតិចអានោះមិនចឹងអាចប្រឡងបានអញ្ចឹងណាបងប្អូនមើលសំណួរនេះអញ្ចឹងសំណួរទី20 21អញ្ចឹងខ្ញុំគាត់ថាបងប្អូននៅកែប្រយ័ត្នអានបានមែនទេព្រោះវាអត់មានអីសូវជាពិបាកវាអត់មានពាក្យបច្ចេកទេសទេគឺជាពាក្យរស់នៅប្រចាំថ្ងៃហ្មងដូចបងប្អូនមើលកណ្ដាលនេះគេដាក់ថាណាំចានឿនយូមយ៉ងហាន់ខាស៊ូអ៊ីមនីតាហ្នឹងគាត់ថាបរិបទនេះគឺជាតារាចម្រៀងដល់ល្បីម្នាក់មែនទេអញ្ចឹងគាត់ជាតារាចម្រៀងដល់3ម្នាក់អត់នៅក្នុងសាលីសាត់ហ្នឹងគេនឹងនិយាយថាគាត់ជាអ្វីអញ្ចឹងណាយើងគាត់ស្ដាប់មកថាគាត់ជាតារាចម្រៀងគាត់ជាអ្វីអញ្ចឹងយើងអានអា4ហ្នឹងហើយខ្ញុំគិតថាបងប្អូនអាចស្ដាប់ស្ដៅចម្លើយទៅឃើញហើយអញ្ចឹងណាយោទីពីគេថាយោចានឿនឈុកចេអ៊ីលជីកខលកប់នីតាមែនទេថានារីម្នាក់ហ្នឹងឬក៏ស្ត្រីម្នាក់ហ្នឹងគាត់នឹងឆាប់ទៅកម្មវិធីម្នាក់កម្មវិធីបុណ្យជុកចែនឹងឯងអញ្ចឹងខ្ញុំគាត់ថាពាក្យទាំងអស់នេះបងប្អូនប្រញ្ញចេះហើយហើយបើសិនជាបងប្អូនដែលរៀនក្នុងក្រុមខ្ញុំបកប្រែជូនទាំងស្រុងអញ្ចឹងបងប្អូនមើលមួយមួយហើយអានសារចុះសារឡើងហើយស្ដាប់ជាពិសេសស្ដាប់ឲ្យបានច្រើនការប្រឡងនឹងលែងពិបាកហើយបងប្អូនណាលោកទី3គេដាក់យោចានឹងជីគឹមជីបេសណាវត្តសំនីតាមែនទេថានារីម្នាក់ហ្នឹងឥឡូវនេះគាត់បានចាក់ចេញពីផ្ទះមកហើយមែនទេចាក់ចេញផ្ទះមកមានគាត់មកហើយមកកន្លែងនេះមកកន្លែងកម្មវិធីផ្សេងផ្សេងឬក៏កន្លែងណាមួយដែលអត្តបទគេនិយាយហ្នឹងហើយអញ្ចឹងក្នុងចំណោម4នេះគេឲ្យយើងរើសមួយណាដែលដូចនឹងអត្តបទគេនិយាយគេសន្ទនាអញ្ចឹងប្រយោគទាំងអស់នេះបងប្អូនសាអានមើលថាតើបងប្អូនអាចអានបានអត់បើសិនជាបងប្អូនអានបានខ្ញុំគិតថាបងប្អូនអាចប្លង់ថាពេចបានពីព្រោះនេះសំណួរទី21 22ហ្នឹងវាសិតតែជាពាក្យដែលយើងប្រើប្រចាំថ្ងៃឯងអញ្ចឹងបងប្អូនដែលនៅកូរ៉េដែលចង់ដូរវីសាវានៅ4ឆ្នាំឡើងឯងមែនទេអញ្ចឹងចំពោះការប្លង់វាលែងលំបាកទៀតហើយតោះនេះបងប្អូនអញ្ចឹងចំពោះថ្ងៃ21ខែ5នេះគេមានទទួលចុះឈ្មោះប្រឡង topic ទៀតហើយប្រឡងខែ7ចេញលទ្ធផលខែ8អញ្ចឹងសម្រាប់បងប្អូនដែលចុះឈ្មោះរៀនបានបងប្អូនដែលខ្វះពិន្ទុ50សម្រាប់ដូវវិស័យ
អាចលេងមើលវគ្គ topic បន្ថែមយំសាវេក៏យើងប្រឡង topic ក៏យើងប្រឡងទៅព្រោះសាវេនិង topic វាមានពាក់ព័ន្ធគ្នាទេអត់ទាន់ណាជាបងប្អូនអាចរៀនបានហើយមួយទៀតបងប្អូនដែលរៀនសាវេទៅហៅ program ជាមួយខាងខ្ញុំរៀនមេរៀនតាមសភើក្រសួងដែលយើងរៀនពាក្យអវយវកសន្តិសុខសាមញ្ញវប្បធម៌ដែរបងប្អូនរៀនវគ្គសាវេទៅហៅ program ហើយមកប្រឡង topic នេះបងប្អូនគាត់នៅវិញ្ញាសាអាចប្រឡងបានជាប់យ៉ាងងាយដោយសារវគ្គសាវេយើងរៀនមេរៀនរួចហើយអញ្ចឹងណាយើងបងប្អូនចេះពាក្យចេះអវយវកចេះសន្តិសុខនៅវប្បធម៌ដែរអញ្ចឹងមកកន្លែងនេះយើងគ្រាន់តែស្ដាប់ហើយនឹងបកប្រែគ្រីបកប្រែគ្រីអញ្ចឹងវាអត់លំបាកទេតើបងប្អូនអញ្ចឹងខ្ញុំគាត់ថាបងប្អូនអាចកលែងមើលឯណាពួកបងប្អូនជាច្រើនឆាន់មកថាចុះឈ្មោះរៀនបានទេអញ្ចឹងណាអញ្ចឹងកុំឲ្យបងប្អូនខាតឬក៏បងប្អូនមានពេលអាចចាប់យកទាំងពីរនឹងបានហើយខាងខ្ញុំក៏មានបរៀនជាវីដេអូអញ្ចឹងវីដេអូរបស់យើងបរៀនវិញ្ញាសាស្ដាប់វិញ្ញាសាអានហើយនៅវិជ្ជាសំខាន់សំខាន់ទៀតប្រឡងអញ្ចឹងបងប្អូនអាចចង់សិក្សាវគ្គតពេញនេះអាចឆានមកប្រឹក្សាភ័យបានតោះនេះមួយទៀតសម្រាប់បងប្អូនដែលប្រឡងសាច់ខ្ញុំប្រងការអត់បានពិន្ទុ41ខ្វះពិន្ទុអញ្ចឹងអាចយកសិស្សនេះសិក្សាបន្ថែមបានដោយសារសិស្សនេះយើងមានមេរៀនសង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយកូរ៉េបន្ទាប់មកយើងមានវិញ្ញាសានៅខាងក្រោយនេះដើម្បីឲ្យបងប្អូនរៀនធ្វើហើយខ្ញុំដាក់អត្រាកំណែចំណាយផងដែរអញ្ចឹងយកទៅរៀនធ្វើបានច្រើនមើលមេរៀនសង្គមប្រែបានច្រើនតិចអាហ្នឹងក៏ជំនួយនឹងការប្រឡងដែរព្រោះប្រឡងបាន41យើងអាចយកដូវវិសាបានដែរមួយទៀតបងប្អូនដែលខ្សោយពាក្យយើងយកសិស្សនេះសិក្សាពាក្យនៅវិយកោព្រមរិទ្ធយកសិស្សនេះសិក្សាអាចទៅប្រឡងបានហើយអញ្ចឹងបងប្អូនខ្វះអីត្រូវបន្ថែមនឹងសិនហើយចាំទៅប្រឡងនោះបងប្អូនទទួលបានពិន្ទុសម្រាប់ដូវវិសាឯងតើតាគ្នាអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងសម្រាប់បងប្អូនដែលត្រូវការសិស្សត្រូវការប្រឹក្សាពីការដូវវិសាក៏ដូចជាវគ្គសិក្សាអាចឆានអត់ភ័យបានខ្ញុំនឹងរៀបចំជូនក៏ដូចជាប្រឹក្សាជូនផងដែរអរគុណទាំងអស់គ្នាជម្រាបលា